ឆេងមាសអន្តរជាតិបានបំបែកកំណត់ត្រាជាថ្មីនៅថ្ងៃច័ន្ទនេះ តម្លៃមាសបានហក់ឡើងថ្លៃដល់កម្រិតខ្ពស់បំផុតមិនធ្លាប់មានជាថ្មីនៅថ្ងៃច័ន្ទនេះខណៈលុយដុល្លា ងាប់ រអាមេ មា រិក សអញនៅតែប៉ុណ្ណឹងហ្នឹងអូណែណែណែកូនកូនកូនងើបងើបងើបឡើងងើបឡើង ណាម៉ែ ដោះមាសមកដោះមាសវាអត់ម៉ែដោះមកដោះមាសនេះនេះនេះដោះជានេះមក យកមាសទៅអីម៉ែ ស្ដាយស្ដាយទៀតអើយអត់ចេះស្ដាប់ព័ត៌មានទេគេកំពុងតែផ្សាយមាសឡើងថ្លៃដោះដោះដោះលឿនអាអាអើយអើបានតែប៉ុណ្ណឹងហ្នឹងហ៎នឹកឃើញហើយនៅប្រែកមួយទៀតអភ័យហើយសល់អីគេខ្លះ អីគេមិនម៉ែ មាសអញសួរមាសហើយសល់អីគេខ្លះ ខ្ញុំសល់តែអញ្ជៀនណៃនឹងសាក សល់ជាងហ្នឹងដល់មកបាយរត់មកយល់ទេអើសាច់ខទៀតដោះស្លឿនឡើងមក តែម៉ែយកឲ្យខ្ញុំទៅណាខ្ញុំខ្ញុំសួរសិន ខ្ចីសិនអញខ្ចីសិន ខ្ចីយកទៅណា យកទៅលក់ ហេមើលយកទៅលក់របស់ខ្ញុំខ្ញុំអត់តន់ព្រមឲ្យលក់ផងខ្ញុំមិនចង់លក់ណា អូយមាសឥឡូវវាឡើងថ្លៃឯងបើភ្លើចាំកើតបានលក់មកតឡឹង4000ជាងហើយណាអីគាត់អញខ្ចីសិនតាខ្ញុំមិនចាញឲ្យវិញ ខ្ញុំមិនតន់ព្រមឲ្យលក់ណាម៉ែម៉ែម៉ែ អើយអូយកង់បីនេះក៏យូរយូរមែនអី ណែកូនវាប្រាប់ខ្ញុំមិញថាឯងយកមាសវាទៅណា យកទៅលក់ អីអាម៉េចនៅសុកសុកយកមាសកូនទៅលក់ហ្នឹង ឯងចេះស្ដាប់ព័ត៌មាននេះហីគេផ្សាយឲ្យកោកកោកថាមានឡើងថ្លៃហ៎ឯងដឹងហ៎មកតឡឹង4000ជាងហី ណែព័ត៌មានឯងហ្នឹងចាញ់ខ្ញុំទេមាសហ่ะគេព្យាករណ៍ថាឡើងរហូតដល់6000ក្នុងមួយតលឹងនោះ ចុះអត់ប្រមាណថាវាអត់ឡើងដល់6000វាមកចុះត្រឹម2000ឬក៏3000វិញយើងវាមិនខាត អូវាមិនដែលទេវាមិនដែលមាសឯណាចុះទេ អត់ទេលក់ឲ្យទៅកុំឲ្យវាខាត ហើយទៅហ្នឹងជីទុកទុកទៅហ្នឹង អូយចុះបើឯងមិននិយាយថាខ្ញុំយកមាសទៅលក់មានអ្នកណាដឹង អេមិនកើតទេទៅទៅនិយាយគ្នាខាងក្នុងវិញ អូយខ្ញុំ ខ្ញុំអត់ឲ្យលក់ ផ្លែស អត់ទេខ្ញុំអត់ឲ្យលក់ទេបើលក់លក់តែរបស់ឯងទៅរបស់កូនហ្នឹងអត់ឲ្យលក់ទេយកទៅឲ្យវាវិញហ៎ វ៉ាញ៉ៃញ៉ៃហ៎យកទៅបោះខ្លួនឯងបោះឯងយកទៅចាប់ពីថ្ងៃណាទៅខ្ញុំគ្មានប៉ះពាល់របស់អ្នកណាទាំងអស់ចំនួនរបស់ខ្ញុំទេ ម៉ែមើលម៉ែធ្វើនិយាយគ្នាសិនមើលម៉ែខ្ញុំស្ដាប់ព័ត៌មានណាគេថាមាសអត់មានចុះទេចាប់ពីថ្ងៃហ្នឹងទៅគឺមានតឡើងអាចឡើងរហូតដល់មកតឡើង6000ដុល្លារនោះហើយចាំឡើងដល់6000ដុល្លារចាំម៉ែលក់ទៅវាមានទៅតោះខុសអីម៉ែ ចុះអញស្ដាប់ព័ត៌មានដែរតាបើសិនជាមាសនឹងចុះអញមិនខាត ហ៎ ព័ត៌មានគេថាម៉េច គេថាមាសមានថ្ងៃចុះមានថ្ងៃឡើងអញ្ចឹងអាពេលឡើងយើងលក់ឲ្យទៅ អូគ្មានចុះទៀតទេនេះកាយយើងទិញមកតឡើងតែ2000ជាងទេឥឡូវវាឡើងដល់4000ជាងម៉ែតែភ័យអីវាមិនដែលចុះដល់សល់2000ជាងក្នុងប្រហែលខែនោះទេ ចុះបើវាចុះអ្នកណាអ្នកចេញខាតឲ្យអញហ៎អញមិនបោកក្បាល ហើយចុះបើសិនជាមានឡើងរហូតដល់5000ជាង6000មែនម៉ែមិនចុកឈាមដែរ ប្រវត្តិសាស្ត្រហើយប្រវត្តិសាស្ត្រហើយតាំងពី79មកអញមិនដែលឃើញមាសណាឡើងដល់ប៉ុណ្ណឹងទេអញលក់ឲ្យអ្នកណាមិនលក់ឲ្យទៅ ណែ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 ស្ដាប់ខ្ញុំហ៎ខ្ញុំនេះមកវាច្បាស់កាលណាដុល្លារចុះមាសវាឡើងហើយកាលណាដុល្លារឡើងមាសវាចុះហើយ អូច្បាស់ហ่ะរត់តែមកហ៊ុនលក់គ្មានសោះណា ឥឡូវខ្ញុំអត់ដឹងទេបើសិនជាម៉ែចង់លក់ម៉ែលក់មាសរបស់ម៉ែចុះខ្ញុំទោះបីមាសឡើងប៉ុណ្ណាចុះប៉ុណ្ណាក៏ខ្ញុំអត់ខ្វល់ដោយសារខ្ញុំស្រឡាញ់គឺខ្ញុំចង់ទិញមាសពាក់ទុកមាសនេះពាក់ ខ្ញុំក៏អត់តន់លក់ដែរម៉ែ អ្នកណាលក់មិនលក់ឲ្យទៅអញលក់តែរបស់អញប៉ុណ្ណឹងក៏បានដែរពាក់ទៅពាក់លម្អទៅពួកឯងចាំមើលតែថ្ងៃណាត្រូវការលុយយកមាសទៅលក់មាសចុះថោកស្ញាញ់ អើតាគេដាក់ចិត្តថាពាក់ហើយគេខាតចំណេញនេះគេមិនគិតទេឯងទៅយកលុយចាយម្នាក់ឯងហ្នឹងឲ្យសប្បាយចិត្ត ម៉ែសុំមួយស្លឹកមកម៉ែ ដល់ម៉ែ ហឺទៅយូរឯងចង់បានលុយយកមាសឯងទៅលក់ទៅមានលុយវាស្រួលចឹងហ่ะចង់ចូលហាងចូលហាងចង់ដើរលេងដើរលេងចង់ទិញខោអាវល្អទិញខោអាវល្អបានទៀតចង់ធ្វើអីបាននឹងឯងចង់ចូលស៊ីអីគេមានឯងអត់លុយគេមកយកមាសឯងយកមាសឲ្យគេគេមកយកមានលុយវាលយចឹង ទៅលយហើយ បងខ្ញុំទៅក្រៅហីផៅបងមកខ្ញុំខ្ចីស្មៃ ណៃឃើញបងពងដោតទេនេះ អូយមកឯងនៅផ្ទះមកឯងសាក់មួយព្រីទៅ សាក់មួយព្រីព្រីខ្សែប្រហែលម៉ែត្រខ្សែទូរស័ព្ទអត់ដែរបងទៅអង្គុយនឹងកលៀតនោះ ទេតែយ៉ាងណាមកឯងនៅផ្ទះមិនក៏បងឯងបានសាក់នៅផ្ទះដែរតែខ្ញុំទៅក្រៅហ៎បងមិនមានព្រីមិនស្រួល អត់ទេឥឡូវបងជាប់សាក់ឥឡូវចាំបងទិញឲ្យមួយនេះហើយ bank PZX គីឡូនៅស្ទឹងជ័យណៃមិនទៅទិញ មកឯងទិញឲ្យខ្ញុំមកចឹង អត់បងទិញឲ្យបានទេបងទិញឲ្យបងទិញឲ្យ សន្យា អឺនេះយកយកយកអាដូចបងម៉ូតផ្សេង យកដូចបងឯងហ្មងនេះវាមានខ្សែមានអីនៅនឹងស្រាប់នេះ ម៉ូតផ្សេងក៏មានដែរចាំមើលបងអមណាស្អាតបងទិញឲ្យទៅអារបស់គេទិញឲ្យកុំកំង ច្បាស់ហើយណា ផៅ bank មួយសោះ បាន power bank មកពីណាមួយខ្ញុំសុំសាកតិចមើល អាផេកហ្នឹងណា ខ្ញុំលួចរបស់វាខ្ញុំមកសាកតា មើលសំសាកទីមើលនេះចិត្តអស់ហើយ អើយសាកស្អីទៅមិនដោតមិញនេះសល់8%ហ្នឹង បើខ្ញុំសល់តែ3នេះ អើយ3 4ស្អីខ្ញុំមិនដឹងទេបើខ្ញុំទៅមិនដោតមិញឲ្យពេញតិចសិន ប៉ាម៉ាក់ឈប់ដណ្ដើមគ្នាឥឡូវកូនទិញ power bank PZX ជូនប៉ាម៉ាក់ម្នាក់មួយ ឡើយម៉ែ នេះអាធំជាងគេនេះបើប៉ា អរគុណកូ បាទ ន ហើយបន្ទាប់មកនេះអានេះបោះម៉ាក់ អាអា បាទបាច់ពិបាកភ័យបារម្ភរឿងខ្សែដោតទេមានខ្សែរុន Type C ក៏មានរុន USB ក៏មានហើយគេមានខ្សែរបស់គេនៅក្នុងនោះហើយស្រាប់បាច់ពិបាកយើងភ្លេចខ្សែក៏យើងមានខ្សែសាកដែរប៉ាម៉ាក់អញ្ចឹងណាហើយនេះមួយទៀតរបស់នៀតនៀតណានៀតណា ចាបង នេះបងឯង បងឯងទិញឲ្យខ្ញុំមែនថោក បាទ ហ្នឹងអូខ្ញុំស្ដាប់ទូទូចឹងឲ្យវាស្រួលដាក់តាមខ្លួន ស្រួលយកតាមខ្លួនណា ហ្នឹងហើយ ហើយប៉ាម៉ាក់គ្រឿងបរិក្ខារទូរស័ព្ទ brand PZX ហ្នឹងណាគឺថាគេមិនមែនមានលក់តែ power bank ទេគេមានលក់តាំងពីកាសមានខ្សែកាសឥតខ្សែដុំសាកខ្សែសាកកាសក្តោបហើយ power bank វិញមានតាំងពីទំហំ5000 mAh រហូតដល់60000 mAh ហើយគេមានបានធានាមានអីត្រឹមត្រូវគេមាន speaker គេមានបាសគេមានអីនិយាយទៅគ្រឿងបរិក្ខារគេល្អល្អណាស់ប៉ាហើយមួយទៀតប៉ាម៉ាក់ពេលដែលបើកប្រអប់ unboxing ប្រអប់ power bank ហ្នឹងណាប៉ាម៉ាក់កុំភ្លេចមើលនេះក្នុងប្រអប់គឺមានឆ្នោតកោសអាចឈ្នះលុយចាប់ពី5000រៀលរហូតដល់1លានរៀលបាទហើយមួយទៀតដើម្បីបើកគេហៅថាដំណើរការថ្មីនៅទីតាំងថ្មីរបស់គេហ្នឹងណាគឺគេមានកម្មវិធី promotion ពិសេសប៉ាម៉ាក់ចំណាយអស់50ដុល្លារនឹងទទួលបានកាត VIP បញ្ចុះតម្លៃ5%រយៈពេល1ឆ្នាំពេញចំណាយអស់100ដុល្លារនឹងទទួលបាននូវកាត VIP បញ្ចុះតម្លៃ10%រយៈពេល1ឆ្នាំពេញចំណាយអស់200ដុល្លារនឹងទទួលបានកាត VIP បញ្ចុះតម្លៃ15%រយៈពេល1ឆ្នាំពេញទៀត បងចុះបើតាក់តងទិញតាម page តាក់តងតាម page ណា អូអាណាអាចតាក់ទងតាម Facebook Page PZX Cambodia និង PZX ឆៃវីរៈយុទ្ធ អូចុះគេមានលេខទូរស័ព្ទអត់ លេខទូរស័ព្ទ089 297 298ឬក៏ទៅទិញដល់ហាងផ្ទាល់ក៏បានដែរទីតាំងនៅជិតផ្សារស្ទឹងមានជ័យថ្មី អូស្រួលហ៎អញ្ចឹងហ៎